ប្រយ័ត្នផងអ្នកក្រាបទូលគេមានអាវុធទឹកសូម្បីតែព្រះអង្គក៏ចាញ់គេដែរអ្នកក្រាបទូលចឹងឯណាអាវុធទឹករបស់នាងនោះកៅមនីនេះយើងធ្លាប់ឃើញកាលពីមុនដល់ខ្ញុំទៅរកអ្នកឲ្យខ្ញុំទៅបើមិនចឹងទេខ្ញុំប្រើរបស់នេះហើយបើអញ្ចឹងសាកមើលរបស់ជើងសិនទៅផ្លិតមរណៈឆ្លប់ទៅផ្លិតរបស់យើងបក់ទៅឆ្វេងស្លាប់បក់ទៅស្ដាំរស់មិនថាអាវុធណាក៏យកឈ្នះមិនបានដែរឈ្នះបានដោយមិនបាច់បញ្ចេញកម្លាំងទេ